សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះយើងមកតាមដាននៅព័ត៌មានថ្មីមួយទៀតហើយបាទព័ត៌មាននោះគឺមានចំណងជើងថាអស់តោះស្ទើរមិនគួរឲ្យជឿនារីបរទេសដ៏ស្រស់ស្អាតមួយរូបត្រូវបុរសម្នាក់មានរូបរាងមិនស្រស់សង្ហាធ្វើឲ្យនាងដាច់ចិត្តឆ្លងទ្វីបដើម្បីជួបគប់ក្នុងគោបំណងចុចចុចបាទចង់ដឹងថាក្នុងគោបំណងអ្វីយើងទៅតាមដានទាំងអស់គ្នាសេចក្តីស្នេហាការស្រឡាញ់គ្នារវាងមនុស្សពីរនាក់គឺមិនមានការបែងចែកអំពីសម្រស់និងវណ្ណៈក៏ដូចជាពណ៌សម្បុរនោះទេប៉ុន្តែវាក៏ជាគម្លាតមួយដែលធ្វើឲ្យយើងមានការពិបាកក្នុងការទទួលយកនិងមានចិត្តស្រឡាញ់ចំពោះគ្នាផងដែរដែលនេះគឺជាឧបសគ្គមួយដ៏ធំបំផុតក្នុងពេលឈានទៅដល់ជីវិតអាពាហ៍ពិពាហ៍ដោយឡែកគូស្នេហ៍មួយគូនេះគួរឲ្យចាប់អារម្មណ៍ជាខ្លាំងនិងពិតជាមិនគួរឲ្យជឿតទៅសោះតែវាអាចទៅរួចបានដោយពួកគេទាំងពីរនាក់គឺជាគូស្នេហ៍ឆ្លងទ្វីបនិងមានពណ៌សម្បុរខុសគ្នាទៀតផងហើយថ្មីថ្មីនេះពួកគេទាំងពីរក៏បានសម្រេចចិត្តចាប់ដៃគ្នាចូលរោងការជាមួយគ្នាផងដែរនារីដ៏ស្រស់ស្អាតរូបនេះគឺមានឈ្មោះថា Robinson ជាជនជាតិអង់គ្លេសមកពីទីក្រុង Manchester ក្នុងគោលបំណងរៀបការចំណែកឯបុរសខាងលើនេះវិញគឺមានឈ្មោះថា Rathia ជាជនជាតិឥណ្ឌូនេស៊ីនិងមិនសូវមានរូបសម្រស់ស្រស់សង្ហានោះទេគួរបញ្ជាក់ផងដែរថាមុនពេលរៀបការពួកគេទាំងពីរនាក់បានស្គាល់គ្នានិងយល់ចិត្តគ្នារួចហើយទើបឈានមកដល់ការស្រឡាញ់គ្នានិងបានសម្រេចចិត្តចូលរោងការជាមួយនឹងគ្នាបែបនេះនេះគឺដោយមុនដំបូងនោះគឺពួកគេបានជួបគ្នានៅឯកោះបាលីក្រោយមកក៏មានទំនាក់ទំនងល្អជាមួយគ្នានេះពិតជានិស័យពិតមែនបាទនេះគឺនិស័យរបស់បុរសម្នាក់នៅប្រទេសឥណ្ឌូនេស៊ីគឺបានតាក់ចិត្តរបស់នារីទុនជាតិអង់គ្លេសគឺបានឲ្យឆ្លងទ្វីបមករៀបការជាមួយនឹងគាត់ចាប់ដៃគូគ្នាដើម្បីសាងជីវិតគូស្នេហ៍ផងដែរបាទនេះគឺជារឿងមិនគួរឲ្យជឿដែរបាទដែលថាមានរឿងបែបនេះគឺខាងស្រីគឺស្អាតខ្លាំងឯខាងប្រុសគឺគាត់មិនអាក្រក់អីទេប៉ុន្តែគាត់មិនសូវសង្ហាបាទនៅពេលនេះខ្ញុំបាទសូមបញ្ចប់អត្ថបទទី1ត្រឹមប៉ុណ្នេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2ដែលជាព័ត៌មានបន្តពិតជាល្ងង់មែនអ្នកដំណើរនាំគ្នាប្រហោងពស់ព្រោះតែចង់ប្រាថ្នាសូមសេចក្តីសុខមុនពេលធ្វើដំណើរហោះហើរបែរជាធ្វើរឿងនឹកស្មានមិនដល់បែបនេះសោះតាមប្រភពព័ត៌មានទទួលបានពីបណ្ដាញសារព័ត៌មាន1ដែលបានធ្វើការចុះផ្សាយពីថ្ងៃទី11ខែមករាឆ្នាំ2019នេះបានឲ្យដឹងថាមានអ្នកដំណើរមួយចំនួនបានព្យាយាមចោលកាក់ចូលទៅក្នុងស្លាបម៉ាស៊ីនយន្តហោះដើម្បីផ្សងសូមសេចក្តីសុខបង្កឲ្យមានការផ្អាកហោះហើរដល់ទៅ2ម៉ោងពេញតែម្ដងយន្តហោះដែលបានធ្វើការផ្អាកជើងហោះហើរមួយនេះមានឈ្មោះថា China Eastern Airlines ក្រោយពីការធ្វើការត្រួតពិនិត្យពីអ្នកជំនាញផ្នែកយន្តហោះរួចមកទើបដឹងថាទាំងនេះគឺជាកំហុសរបស់អ្នកដំណើរដែលបានចោលកាក់មួយចំនួនចូលទៅក្នុងផ្នែកស្លាបនៃយន្តហោះមួយនេះជាមួយគ្នានេះដែរក្រុមអ្នកជំនាញក៏បានរកឃើញកាក់ចំនួនមួយចំនួននៅក្នុងស្លាបយន្តហោះនោះនិងនៅលើដីផ្ទាល់តែម្ដងក្រោយមកពួកគេដែលមានទាំងសមត្ថកិច្ចក៏បានធ្វើការប្រកាសសួររកមុខដែរអ្នកដែលបោះកាក់ចូលទៅក្នុងម៉ាស៊ីនយន្តហោះដែលមិនមានការឆ្លើយតបនឹងសំណួររបស់ពួកគេឡើយបាទចំពោះរឿងដែលបានកាត់ឡើងខាងលើនេះគឺរឿងមួយដែលធ្វើឲ្យប៉ះពាល់ទៅដល់ម៉ាស៊ីនយន្តហោះជាពិសេសនៅពេលដែលធ្វើដំណើរគឺទទួលនៅរកគ្រោះថ្នាក់ជាខ្លាំងដែលអាចឈានទៅដល់ការបាត់បង់ជីវិតផងដែរនេះសំណាងហើយដែលមុនធ្វើការហោះហើរគឺមានអ្នកជំនាញធ្វើការពិនិត្យជាមុននោះ
บาดนี่คือจีเรืองได้กูเอาสมนาวมวยบาดคือดำใบสมศิกรซอกก็ยกกะบอโจตะขนงสลับยืนห่อบาดคือมันดังทาสมศิกรซอกหรือก็จังสำหรับครูนุเตบาดบาสันจียกเตอร์กะโจตะขนงสลับจังวิอาญงเมียนปัญหาตะขนงสลับยืนห่อนี้នៅពេលតែហោះហើរមានបញ្ហាណាមួយគឺមានតែធ្លាក់យន្តហោះនោះហើយបាទនៅពេលនេះខ្ញុំបាទសូមបញ្ចប់អត្ថបទទី2ត្រឹមប៉ុណ្នេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី3ដែលជាព័ត៌មានបន្តបាទនៅព័ត៌មានទី3គឺមានចំណងជើងថាអនិច្ចាខ្លាំងណាស់បុគ្គលិក Amazon ដ៏ស្រស់សង្ហាម្នាក់បានជួបគ្រោះថ្នាក់ចរាចរណ៍ស្លាប់ខណៈពេលដែលចិត្តដល់ថ្ងៃចុចចុចចុចកាលពីពេលថ្មីៗកន្លងទៅនេះមានហេតុការណ៍ដ៏តក់ស្លុតនិងគួរឲ្យរន្ធត់មួយបានកើតឡើងចំពោះបុរសម្នាក់ដែលបានរងគ្រោះថ្នាក់ចរាចរណ៍ស្លាប់យ៉ាងអនោចអាធមក្នុងនោះដែរជនរងគ្រោះមានឈ្មោះថាសេករាឆាន់ហើយក៏ត្រូវបានគេស្គាល់ថាជាបុគ្គលិករបស់ហាង Amazon មួយកន្លែងក្នុងនោះដែរតាមរយៈកាណី Facebook ឈ្មោះជារាសំណាងបានរៀបរាប់ថាអាសូបងស្រីពេក្រៃបានបាត់បង់ប្តីគឺមិនទាន់បានប៉ុន្មានផងពេលនេះបែរជាត្រូវបានបាត់បង់កូនប្រុសជាទីស្រឡាញ់ស្មើនឹងជីវិតយ៉ាងឆាប់រហ័សបែបនេះទៀតមិនអាចទទួលយកបានទេហេតុអ្វីព្រមលិខិតដាច់ធម៌មេត្តាខ្លាំងម្ល៉េះសូមឲ្យវិញ្ញាណខន្ធប្អូនប្រុសបានទៅកាន់ឋានមរោសកផងចោះបាទនេះគឺជាការលើកឡើងរបស់ករណី Facebook មួយអ្វីដែលកាន់តែគួរឲ្យក្រៀមក្រំនិងគួរឲ្យអាណិតនោះតាមរយៈករណី Facebook មួយដែលមានឈ្មោះថាសឹមសុភាដែលត្រូវជាសង្សាររបស់ជនរងគ្រោះបានស្រាប់នេះបានរៀបរាប់ថាតើឲ្យអូនទទួលយកការប៉ិតមួយនេះមិននឹងបានទៅបង8ឆ្នាំដែលពួកយើងដើរផ្លូវមួយជាមួយគ្នាតើវាត្រូវមករលាយអស់ត្រឹមតែមួយប្រព្រឹត្តភ្នែកបែបហ្នឹងមែនទេធ្លាប់ឆ្លងកាត់រឿងអាក្រក់អាក្រក់មកជាច្រើនរាប់មិនអស់ហើយហេតុម្តេចឡើយបងបោះបង់អូននៅពេលនេះសល់តែ2ឆ្នាំទៀតសោះនឹងសល់តែ2ឆ្នាំទៀតសោះបងមិនគួរទុកទេលោកអើយបងអាក្រកមកគុំគេងយូរពេកបងគេងយូរអញ្ចឹងគឺអត់ទៅធ្វើការទេអីក្រកលឿនមកបងតទៅទៅឲ្យអូនធ្វើមកដេកចាស់បងបើបងគេងមិនក្រកបែបហ្នឹងបាទនេះគឺជាសាររបស់នារីដែលជាសង្សាររបស់គាត់គឺពិតជាគួរឲ្យរន្ធត់មែនតែនបងចង់ឲ្យអូនធ្វើម៉េចទៅក្រកអាហាននេះក្រកភ្លាមមកនៅគេងអញ្ចឹងដល់អង្ការថ្ងៃកំណើតបងចិត្តមកដល់ហើយអ្នកបងក្រោកមកនិយាយជាមួយអូនតែមួយម៉ាត់ក៏បានដែរចាំបងគេបន្តបាទនៅថ្ងៃទី11ខែ1ឆ្នាំ2019បងដាច់ចិត្តខ្លាំងណាស់ទុកឲ្យអូននៅម្នាក់ឯងការពិតមួយនេះធ្វើឲ្យជីវិតអូនរលាយអស់ហើយបងបាទនេះគឺជាព័ត៌មានមួយដែលបរិសម្នាក់គឺបានជួបគ្រោះថ្នាក់ចរាចរណ៍និងធ្វើឲ្យរន្ធត់ចិត្តដែលម្ដាយទើបតែបាត់បង់នៅស្វាមីពេលនេះគឺបានបាត់បង់កូនប្រុសដែលជាទីស្រឡាញ់ម្នាក់ទៀតនិងនារីម្នាក់ដែលគាត់ត្រូវជាសង្សាររបស់បុរសម្នាក់នេះបាទគឺគាត់បានស្រឡាញ់គ្នារយៈពេល8ឆ្នាំទៅហើយដែលចិត្តនឹងចូលរងការទៅហើយមើលទៅបាទពេលនេះគឺបានបាត់បង់គូស្នេហ៍ដែលគួរឲ្យស្រឡាញ់ដែលធ្លាប់តែយល់ចិត្តគ្នានិងធ្លាប់តែរួមរស់ជាមួយគ្នាផងដែរបាទគឺបាទជាគូឲ្យអាណិតមែនតែនបាទពេលដែលយើងធ្វើចរាចរយើងគួរតែប្រុងប្រយ័ត្នឲ្យខ្ពស់ដើម្បីជៀសវាងនៅគ្រោះថ្នាក់ណាមួយដែលយើងមិនអាចដឹងមុនបាទនៅពេលនេះខ្ញុំបាទសូមបញ្ចប់អត្ថបទទាំង3នេះត្រឹមប៉ុនេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតមកដល់ចប់បើសិនជាមានកំហុសខុសឆ្គងត្រង់ណាមិនសមរម្យក៏សូមអភ័យទោសចំពោះប្រិយមិត្តទាំងអស់ផងដែរបាទពេលនេះខ្ញុំបាទសូមអរគុណសូមគោរពលា